kemarin dan break. Kita ambil break ini mungkin para baik. Kita jangan fit. Break ini lebih cepat. Kita para baik jom ai, maka jom selam dan. Lai mengai dan cip, malau cip sebelah beli penyip. เป็นนี่คือผมโอนในห้องโฆษณาในการไลฟ์ของตัวระบบเชื่อมัดเป็นนี่คือยืมผมโอนจากโฆษณาThank you.
មើលបបជាមើលអត់បាក់ណាមើលដើម្បីដំណាមើលដើម្បីជាតិរបស់ខ្មែរយើងទី1មានប្រពុតរៀបតំណាងឲ្យអប្សរារបស់ជាតិរបស់ខ្មែរហើយទី2មានការរៀបនីសម័យមហានគរទីប្រកាសពីដោយមានពុទ្ធបារមីណាស់ចាត់ការចូលបកមកមានដែលពីនេះបានលោកបានអរគុណពីពីប្រជាមានចាត់ចូលរួមស្វាយបង្គំគូធ្វើដើម្បីស្វាយបង្គំគូតាមគ្រូគស្វាយព្រះចាររាជនាបានរបស់មហានគរយើងមានទាំងអស់ទី1គឺបាយស្អីមានព្រមគុណធម៌ដូចជាសមាធិអស់ក៏អត់ទេចឹងថ្ងៃនេះមានអ្នកទទួលគុណធម៌ឲ្យគ្រប់ប្រមកហើយជាយកគ្នាគោរពស្មៃតរជាតិនៃអាការៈមានបាយស្អីតបតរព្រមទៅតាមលើនេះឥឡូវនេះថ្ងៃនេះរៀននេះចង់សូមគុកតែបងប្អូនអរគុណបងមានសេចក្តីចិត្តថាដើម្បីថ្វាយបង្គំគ្រូសូមគោរពតាមប្រតិបត្តិយុត្តាអរគុណប្រកាសបន្តនេះចូលមកដល់ទូអីសូមជំរាបអរលោកស្រីជនជាតិជ្រាបផងដែរថាកម្មវិធីនេះគឺចាប់ដើមពីម៉ោង1រសៀលរហូតដល់យប់បាទអាត្រៀតបើសិនជាលោកស្រីគោរពមួយបងប្អូនចង់មកទស្សនាកំសាន្តសូមអញ្ជើញគឺយើងធ្វើដំណើរមកដល់ផ្សារលើហើយយើងបត់ចូលមកនៅជុំយូបាទហើយជិតដល់រង្វង់គូលោកបាទដែលមានរូបអប្សរាហ្នឹងបាទតែជិតដល់ពីផ្សារលើមករង្វង់មួយជិតដល់រង្វង់មួយថាជា200ម៉ែត្រគឺមានសញ្ញាទុំបាទដែលដោតដើម្បីនឹងដល់ជាសញ្ញាថាទីនេះបាទគឺមានរូបធ្វើពិធីសំពះគ្រូបាទនៅក្នុងក្រុមសៀមរាបរបស់យើងបាទសិនជាបងប្អូនទាំងអស់គ្នាចង់អញ្ជើញសូមមេត្តាចូលរួមចុះបាទគឺកម្មវិធីនេះគឺមិនទៀមទាលុយកាក់មិនទៀមទាឲ្យមានការចូលដំណើរធម៌នៅក្នុងពិធីបន្តេគឺដើម្បីមកទស្សនានៅការបញ្ចូលនៅបរមីក៏ដូចជាការរំដើម្បីសពះស្វាយដល់ក្រុមជាអ្នកដំណើរកំណើតដល់នៅចំណេះវិជាបាទក៏ដូចជាស្វាយឬក៏សពះដល់ព្រះវិជាដែលបានដល់នៅអរិយធម៌ដល់ទំនៀមទម្លាប់របស់យើងចាំតែមានន័យថាបងប្អូនជនរួមជាតិបាទទីចិត្តឆ្ងាយគឺក្នុងនាមខ្ញុំបាទជាម្ចាស់កម្មវិធីក៏សូមសំទោសជាដំណាងអង្គម្ចាស់កម្មវិធីបុណ្យគឺសូមគោរពអញ្ជើញបាទដល់បណ្ដាអស់លោកលោកស្រីគឺអញ្ជើញមកទស្សនាបានបាទគឺយើងខ្ញុំនឹងទទួលដោយទឹកចិត្តរីករាយជ្រះថ្លាបាទយើងសូមជូនលោកអ្នកគឺនឹងបានមកទស្សនាបាទនៅពិធីសំពះគ្រូនេះបាទអរគុណហើយឲ្យព្រះគុណព្រះសម្ដាមួយម៉ោងហើយទៅផងប្រាប់រហូតដល់ម៉ោង10យប់ញាតិលោកគ្រូបានទៅហោះដូចនិយាយចាំថាពុកផែបងប្អូនកំបីពីព្រោះចំណាតែគ្រូនិងគ្រូឥឡូវនេះអត់ទេគ្រូទេគ្រូចិត្តយ៉ាងណាក៏អត់មានបញ្ហាសុខភាពមួយហើយក៏វាយរឹកគាត់ទៀតទៅចាំមកឲ្យបានទេចាក់ធ្វើនេះមើលចាំបាទហើយនៅក្នុងពេលបន្តិចទៀតនេះខ្ញុំបាទនឹងតាមដានបន្តតាមទីទៀតសូមលោកស្រីចូលមកក្នុងកម្មវិធី Facebook របស់ខ្ញុំបាទសូមអរគុណបាទបន្តិចទៀតនឹងធ្វើការឡាយបន្តទៅទៀតពីព្រោះតែពេលនេះគឺយើងគួរឱកាសឲ្យផ្នែកគ្រូភ្លេងបាទជាបេកកភ្លេងគឺលោកបានសម្រាប់មកភ្លេងសិនបាទបាទបន្តិចទៀតយើងជួបគ្នានៅក្នុងវគ្គឡាយបន្តបន្តទៅទៀតបាទឥឡូវនេះបន្តមកមកទៀតចាំលេងមកដល់ពេលមកទៀតសម្រាប់មកមកដល់បន្តរហូតដល់មកប្រព្រឹត្តមកអត់ទៅបងឯងសុំឲ្យខ្លាំងតែមកឥឡូវយើងយកពេលវេលានេះទៅជួបជាមួយនឹងនាងតូចសូនីកាបាទអស្ចារ្យពេលដែលភ្លេងទំនេរគឺខ្ញុំបាទសូមណែនាំបងប្អូនជនរួមជាតិស្គាល់មួយស្រីសូនីកាមួយស្រីសូនីកាគឺទៅតែមានអាយុ5ឆ្នាំបាទហើយមួយស្រីសូនីកាគឺមានសិក្សានៅរាជធានីភ្នំពេញ
ពេលនៃការប្រព្រឹត្តពិធីសំពះទ្រូនេះគឺវត្តមានរបស់មួយស្រីគឺបានអញ្ជើញមកដល់ខេត្តសៀមរាបរបស់យើងហើយបាននាំទាំងមេដាបៃតារបស់មួយព្រមទាំងលោកយាយរបស់មួយគឺបានមកចូលរួមក្នុងពិធីនេះបាទយើងឃើញថាមួយស្រីគឺមានទឹកចិត្តបានពុះពៀតាំងតែពីអាយុ5-6ឆ្នាំដែលបានចង់ថែរក្សាការពារនៅអត្តសញ្ញាណរបស់ជាតិយើងបាទយើងឃើញថាចំណុចទាំងនេះគឺយើងគួរតែជួយដើម្បីនឹងលើកតម្កើងឲ្យតម្លៃដល់មួយស្រីបាទដែលជាកុលបុត្រខ្មែរមួយរូបបាទដែលថាបីដូចជាមានញាណនៅបរមីដែលចូលមកសំខាន់ហើយមួយមួយនេះគឺចេះតែស្រឡាញ់ចេះតែមេត្រីចំពោះនៅប្រពៃនេះទំនៀមទម្លាប់បាទអញ្ចឹងទេនៅក្នុងពេលនេះគឺសូមគ្រប់អញ្ជើញដល់បងប្អូនជនរួមជាតិបាទមកជួបជាមួយនឹងគួយស្រីសូនីកាបាទមើលតើគួយយ៉ាងម៉េចដែរបាទជម្រាបសួរគួយស្រីជម្រាបសួរបាទអរគុណហើយថ្ងៃនេះមានអារម្មណ៍យ៉ាងម៉េចដែរបាទសบายចិត្តអូសบายចិត្តដែរសบายប៉ុណ្ណាដែរសบายធំណាសบายធំណាអើយហើយមិនទៅហើយបត់លេងពិនពៀតដែលតន្ត្រីកយើងបានសំដែងនោះតើគ្រោះទេក្មួយព្រោះទេពីរោណាហើយពេញចិត្តភ្លេងពិនពៀតទេមែនទេអើយចូលដល់មកជាមួយលោកយាយណាលោកយាយលោកយាយណាឥឡូវភ្លេងឡើងហើយអញ្ចឹងពូសូមគ្រូអញ្ជើញមួយស្រីឡើងបង្ហាញជូនប្រិយមិត្តយើងដែលកំពុងតែតាមដានទស្សនាទៅពីមួយស្រីឥឡូវនេះមួយពូសូមអញ្ជើញមករំបីឲ្យចូលសម្ភាសន៍មួយឲ្យចូលមកបង្ហាញដល់ប្រិយមិត្តយើងជាបន្តទៅទៀតណាមួយណាតោះទៅThank you.
ហើយយើងអរិយធម៌ឃើញថាមានភ្លេងរនាតបាទគ្រឿងទៀតហ្នឹងមានតែគ្រឿងហើយបាទហើយរួមរដ្ឋាភិបាលនគរយុវអសុបានគឺបានពុកម៉ែបាទនេះបានចំជំនាញភ្លេងហ្នឹងហើយសូមជូនច្រើនបាទអញ្ចឹងសូមប្រិមិត្តយើងនឹងទទួលស្នាសូមមេត្តាចូលរួមដល់កម្លាំងចិត្តដល់ក្រុមភ្លេងពិណពាទ្យបាទដែរក្រុមភ្លេងជាឈ្មោះក្រុមភ្លេងសុជាបាទមកពីស្រុកកូនធំបាទ អបអរសាទរមកបានវងមានតែមួយប៉ុណ្ណឹងហើយមានគ្នាប្រហែលណាទីអបអរអ្នកទាំងអស់បាទតំបួនមានតែមួយប៉ុណ្ណឹងបាទផ្លឹបឈ្រោះនេះផ្លឹបដល់មកកៅឈប់អស់ហើយល្អណាស់នេះឯងក្រុមភ្លេងបើសិនយើងបាត់មួយណាមិនបានទេមិនចឹងហ៎ចឹងទេបានន័យថាការរួមរងសាមគ្គីគ្នាដើម្បីនឹងធ្វើម៉េចកាន់នៅអរិយធម៌ក៏ភ្លេងនៅបានជាប់គឺជាគ្រប់ការៈដ៏អស្ចារ្យរបស់យើងបាទអរគុណចំពោះគុណណាការរួមរងសាមគ្គីគ្នាហើយយើងបានរសាទរលើអត្តសញ
บองสมบัติจะบานลายต่อต่อไปเอาบองโอนนะคะอะไรจะต่อหรือบอกทำไมเมียนแต่น้ำเมียนแต่น้ำเมียนแต่ข้อบาใจนี่บอกโอนเพื่อจำยกงานโอนยกโอนหายเป็นธรรมดาที่ยังไม่มองมวยมองฟิล์มเกินไฮบอลยันตาเมื่อแต่บาใจเดี๋ยวรู้นะบอสเพื่อกำลังเพื่อกำลังเลื่อนก็รู้กันหนูประอาจพูดบาสเกี่ยวนักสบายเยอะนี่นะเราจะรอคุณคุณតាមលោកស្រីជាទីគោរពនៃទីមេត្រីបាទយើងកំពុងតែទស្សនានៅការឡាយបន្តផ្ទាល់បាទទាក់ទងទៅនឹងពិធីសំពះគ្រូរបស់ខ្មែរយើងបាទដែលមានតាំងតែពីសម័យបុរាណកាលដ៏យូរបានចឹងទេនៅក្នុងពិធីសំពះគ្រូនេះយើងសង្កេតឃើញមានការរៀបចំនៅគ្រឿងដង្វាយបាទមានតាជោបាទហើយមានបាទមានបាទមានបាទជាច្រើនក្បាលហើយមានទៅក្នុងទឹកដៃព្រឹកមានអនាគតខ្មែរបាទមានបាទហើយមានសម្ដែងពួកខ្ញុំទាំងអស់សូមអរគុណមកផ្លែឈើគ្រូលោកតាព្រះមានស័យទាំងដងព្រះអីស័យតាក្នុងស្រាជីyou
บายกระดาลกบเก่าเนี่ยจังเงียบโยมกับมีบำเพ็ญสู้โชคกระจายกับเกิดโยให้มองพุ่นต้องกระดาบมาให้ต้องกระจายบางคนเงียบเกิดโยนำไปโชคกระจายไปมองพระจะไปมองพระโดดมองพระมวยนำไปที่นี่สบายสบายนำไปเพื่อเกียรติไปបាទលោកស្រីជាទីគោរពលោកទីមេត្រីបាទគឺយើងបានទស្សនាតាមផងជក់ចិត្តដល់អារម្មណ៍ជាមួយនឹងលោកតាមធ្វើនៅពិធីសំពះគ្រូបាទជាពិធីសំពះគ្រូនេះជាពិធីមួយដែលក្បែរព្រះឡានដើម្បីបង្ហាញពីទឹកចិត្តកតញ្ញូចំពោះគ្រូក៏ដូចជាអ្នកដែលបានផ្ដល់នូវចំណេះដឹងក៏ដូចជាអ្នកបានផ្ដល់នូវជំនាញទំនប់បាទវប្បធម៌ជំនាញទំនប់ប្រពៃណីក៏ដូចជាសាសនាគឺលោកបានចេះនៅគេហៅថារបៀបរបបនៃការដឹងគុណបានអញ្ចឹងទេលោកបានបង្ហាត់បង្រៀនកូនខ្មែរឲ្យស្គាល់អំពីការដឹងគុណកតញ្ញូនៃការដឹងគុណរបស់ខ្មែរយើងជាវិជ្ជាការរបស់យើងតែតែបន្តគុណចៅរបស់យើងឲ្យស្គាល់គុណមានន័យថាទោះបីជាគេបានផ្ដល់ឲ្យយើងចេះសើចចេះញញឹមឬមួយក៏ផ្ដល់ជាស្រូវអង្ករម្ហូបអាហារនំចំណីបន្តិចបន្តួចយ៉ាងណាក៏ដោយគឺយើងត្រូវតែមានទឹកចិត្តនៃការដឹងគុណស្គាល់គុណអញ្ចឹងគេមានន័យថាប្រពៃណីនៃការសំពះគ្រូនេះគឺធ្វើឡើងដើម្បីជាការដឹងគុណដល់អ្នកដែលបានផ្ដល់នៅកំណើតក៏ដូចជាអ្នកដែលបានផ្ដល់នៅចំណេះដឹងក៏ដូចជាអ្នកដែលបានផ្ដល់នៅកំណើតនៃវប្បធម៌ទំនៀមទម្លាប់សាសនាប្រពៃណីក៏ដូចជាសិល្បៈអក្សរសាស្ត្រក៏ដូចជាភាសាក្នុងពិធីផ្សេងៗដើម្បីថ្វាយបង្គំព្រះសម្ពាធអញ្ចឹងគេមានន័យថាការសំពះគ្រូនេះគឺខ្ញុំសូមជម្រាបផងដែរថាមិនមែនជាការដែលយើងប្រព្រឹត្តធ្វើឡើងដើម្បីបន្តងមកដើម្បីចូលមកសង្ឃិតហើយស្រាប់តែព្រោះយើងដាច់ខ្យល់ឬមួយក៏ធ្វើយើងកាច់ខុសខើឬមួយក៏ធ្វើយើងខ្លាចទៅជាព្រាយបិសាចឬក៏ឲ្យទៅជាអមនុស្សនោះទេមានន័យថាការធ្វើឡើងនេះដើម្បីជាការសម្ដែងនូវកិត្តិយសគុណក្នុងការរៀបចំនូវការដឹងគុណនេះគឺយើងត្រូវតែរៀបចំនៅគ្រឿងបាយបាទជាច្រើនមុខបាទគឺមានតែសម័យដើមមានចំណុចចំណាយព្រះគោបាទគឺជាទីតូននឹងរូបហាបាទមានមន់មានស្រីមានអរមានពុទ្ធិរមូស្លាក៏ដូចជាបាយសីមានបាយសីបច្ឆាមនិងផ្លែឈើផ្លែព្រៃជាច្រើនរួមទាំងគ្រឿងសក្ការៈបាទដតីៗទៀតដែលរៀបចំរចនាពីស្រីតាមរកទីលយុឃើញបាយសីស្រងមានតាំងពីបាយសីមួយចូលរួមក្នុងអាប្រទេសយុគ20ឆ្នាំគ្រូបាទមានសบายដែរតែមានអីស្អីមានតែគាត់ណាទូកណ្ដាលនេះយើងបាទស្រីតាមប្រទេសដើម្បីចូលរួមព្រះអង្គនៃសន្តិបានន័យថាជាបាយសីមួយដ៏ពិសេសដែលត្រូវបានបច្ចៈព្រេងនេះលេងល្អបច្ចៈបងប្អូនមើលតាមនេះវាមិនខ្សែរៀបចំធ្វើក្នុងមួយថ្ងៃ170ដុល្លារគឺនៅគាត់ជុំថ្ងៃចិត្តតម្លៃឡើងទៅបាយសីជាមូលពុទ្ធភាពសីទីមានន័យថាគាត់3នាក់គឺបានចូលមកសង្ឃិតជាមួយនឹងកូនចៅក៏ដូចជាបងប្អូនជនជាតិនៅឯហើយមានអាយុយឺនយូរពីព្រោះថានេះគឺជានិមិត្តរូបនៃសត្វអមតៈមានន័យថាខ្មែរយើងគឺគាត់តែមានគោរពមានការគោរពជឿយ៉ាងខ្ពង់ខ្ពស់ទៅលើសត្វនេះបាទនេះគឺជាសត្វអមតៈនេះគឺជាស្ពានដែលសម្រាប់ចម្លងមនុស្សទីឋានទួលទីឋានទាំងទេវលោកThank you.
รียนทองเท่าพิจารณาพานกองคือสักกระไรผู้สวัสดิ์มวยตอนที่มาไปมวยไม่มันอาจพลึกเดี๋ยวถ้าอารมณ์หรือว่าโดนตาเด็กบ้านอะไรในเยื่อบ้านบ้านในตาบังคับตาอันจบไว้เมื่อถ้าไม่ได้ไม่ตกมาโจมมองทำไมทำไมในวัตเมียนบ้านจะบ้านจะบอกไปโบราณไปเยอะสนับบ้านจึงเยื่อบ้านพระยาชาติเชี่ยบ้านเมืองโนมันอันตกตนเยื่อบ้านเออพวกเต่าบริจีนโต้ห้ามไม่เมื่อไหร่จะพรตั้งพิจารณาพิจารณาพิเศษเมียนประบาดที่ประบาดที่หลบเปิดพระองค์ปัจจารย์โดยเราอาคมเมียนาพระได้พิจารณาดูเมียนปกเตานะครับเมียนตัวมือตัวเงินยำป้ามองก็ถูกงาแม่ตัวโยกเอ็มอ๋อเจ้าช่วยยำยำอัลราดาไม่เมียนอะไรจะทอนไม่จะทอนว่าอาโชไปจังหวะเพลงยังไงนี่ยำเมียนเกิดโยกมาตัวรวมยำพิธีลายประมาณไม่ประหลิงจิตไม่ยังเงียบตัวกลางเมียนมาตุ้งเมียนรองจำรอบตัวบอลตัวกลางเกิดโยกยืนในบ้านตุ้งเมียนมันแทนเต็มคือจับพวกไอเดียอเมริกันเองไอ้เพื่อนจะปีดูซิลมองพรำระหุตลอดเจ้าตาเพื่อนทำไปทำไมทำไมเจ้าตาบอกไม่แบบตุ้งตุ้งไปตัวหนึ่งเป็นเมียนเขาเรียกเรียกว่าอัปสรานี่สมัยมหาโตเจ้าปีใบไส้มาลองใบไส้กระเทียมที่นอนมหาโตคือใครแต่เมียนรูปหล่อสร้างเติมกิจวัตรทำไปพระยามระหอยอมยุ่งยากใครไม่หล่อมันตามเด็กเติมเมียนดีนี่งานเอาใจปีรุ่งแต่นี่สมัยมหาโตดำได้ไอเมียนก็จะต้องปิดตะบงนี่อะไรนั่นมาจึงใบไส้กระเทียมใบไส้ต้มกิจวัตรจะยวนมาจึงตอนปีรุ่งแต่เมื่อต้นไม้ไปยังเมียนตุ้งเราจีสัญญาให้เป็นประจนของเราโดยมาติดมาต่อไรพิธีต่อมาจึงได้ประสบกิจลูกเนี่ยชมมาไม่ต้องต้องไปก่อนคือการพิธีนี้ยังมีการประกอบพิธีต่อยกบาทสมเด็จพระบาทจึงได้ยังสมอนุญาตสำหรับบันทึกสัญญาบันทึกเกียรติบาทยืนในจุดเดียวกันขอบคุณที่เป็นเพื่อนสัญญา